ទស្សនិកជនក្រុមហ៊ុន Prudential កម្ពុជាបន្តអនុវត្តកម្មវិធីវិធានការសុវត្ថិភាពចរាចរណ៍ផ្លូវគោកនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តគោលដៅទោះជាមានសញ្ញាណវិជ្ជមានដែលបង្ហាញថាដងផ្លូវនៅកម្ពុជាមានសុវត្ថិភាពជាងមុនក្តីតែកិច្ចខិតខំប្រឹងប្រែងក្នុងការលើកកម្ពស់សុវត្ថិភាពចរាចរណ៍និងការពង្រឹងការយល់ដឹងអំពីច្បាប់ចរាចរណ៍ត្រូវតែបន្តនឹងពង្រីកឲ្យកាន់តែទូលំទូលាយបន្ថែមទៀតដើម្បីកាត់បន្ថយករណីគ្រោះថ្នាក់និងបង្កើនសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ផ្លូវទាំងអស់គ្នានេះគឺជាហេតុផលចម្បងដែលជំរុញឲ្យក្រុមហ៊ុន Prudential កម្ពុជាដែលជាក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតឈានមុខគេមួយនៅកម្ពុជាអនុវត្តកម្មវិធីវិធានការសុវត្ថិភាពចរាចរណ៍ផ្លូវគោកនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តគោលដៅដូចជាខេត្តបាត់ដំបងនិងសៀមរាបកាលពីពេលថ្មីៗនេះកម្មវិធីវិធានការសុវត្ថិភាពចរាចរណ៍ផ្លូវគោកគឺជាកម្មវិធីលើកកម្ពស់សុវត្ថិភាពចរាចរណ៍ថ្នាក់តំបន់មួយបង្កើតឡើងដោយមូលនិធិ Prudential ដែលជាមូលនិធិសប្បុរសធម៌នៃក្រុមហ៊ុនសមាសាជីវកម្ម Prudential Asia នឹងត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចក្រឡាហោមសខេងក្នុងអំឡុងទិវាសប្តាហ៍ជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកលើកទី10កាលពីខែមេសាកន្លងទៅនៅប្រទេសកម្ពុជាតាមរយៈការគាំទ្រនិងឧបត្ថម្ភថវិកាពីមូលនិធិ Prudential កម្មវិធីវិធានការសុវត្ថិភាពចរាចរណ៍ផ្លូវគោកកំពុងត្រូវបានអនុវត្តដោយអង្គការសម្ព័ន្ធដើម្បីសុវត្ថិភាពចរាចរណ៍ផ្លូវគោក COY ដោយសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធដូចជាគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងអង្គការកាកបាទក្រហមកម្ពុជាជាដើមនៅក្នុងសកម្មភាពលើកកម្ពស់សុវត្ថិភាពចរាចរណ៍នៅខេត្តបាត់ដំបងនិងសៀមរាបកាលពីពេលថ្មីៗនេះក្រុមអ្នកស្ម័គ្រចិត្តពីក្រុមហ៊ុន Prudential កម្ពុជាមន្ត្រីអង្គការសម្ព័ន្ធដើម្បីសុវត្ថិភាពចរាចរណ៍ផ្លូវគោកយុវជនកាកបាទក្រហមកម្ពុជានិងមន្ត្រីនគរបាលចរាចរណ៍មូលដ្ឋានបានមានវត្តមាននៅតាមផ្លូវប្រសពធំៗក្នុងទីប្រជុំជននៃខេត្តទាំងពីរដើម្បីចែកខិត្តប័ណ្ណផ្ដល់ព័ត៌មាននិងណែនាំអ្នកប្រើប្រាស់ផ្លូវអំពីការគោរពច្បាប់ចរាចរណ៍ពួកគាត់ក៏បានចុះទៅតាមសាលារៀនដូចជាវិទ្យាល័យ10មករាក្នុងខេត្តសៀមរាបដើម្បីផ្សព្វផ្សាយអំពីសវត្ថភាពចរាចរណ៍ដល់សិស្សានុសិស្សដែលប្រើប្រាស់ផ្លូវជាញឹកញាប់ជារៀងរាល់ថ្ងៃលោកស្រីយ៉ាងសុធារីនិងលោកអឹមសំប្រាថ្នាអ្នកស្ម័គ្រចិត្តពីក្រុមហ៊ុន Prudential កម្ពុជាបានលើកឡើងថាកម្មវិធីនេះមានសារៈសំខាន់ណាស់ព្រោះសវត្ថភាពចរាចរណ៍នៅតែជាបញ្ហាមួយដែលយើងព្រួយបារម្ភហើយតាមរយៈសកម្មភាពនៃកម្មវិធីនេះយើងបានចែករំលែកព័ត៌មានអំពីសុវត្ថិភាពចរាចរណ៍និងក្រើនរំលឹកដល់អ្នកប្រើប្រាស់ផ្លូវនិងផ្ដល់សារចានឹងផ្ដល់ជាសារដែលពួកគាត់អាចយកទៅចែករំលែកជាមួយនឹងក្រុមគ្រួសារនិងមិត្តភ័ក្តិដើម្បីកាត់បន្ថយគ្រោះថ្នាក់ទាំងអស់គ្នា។